មកអ្នកដែលគាត់ចង់បានជាមួយស្បែកដែលភ្លឺថ្លាម៉ត់អាឡុងចេញពីខាងក្នុងកុំភ្លេចមើលជាមួយនឹងវីដេអូមួយនេះហើយអ្វីដែលសំខាន់ណាគឺមានគ្រឿងផ្សំតែ4មុខឯអ្នកទាំងអស់គ្នាដែលជំនួយស្បែកអ្នកទាំងអស់គ្នាភ្លឺថ្លាម៉ត់អាឡុងចេញពីខាងក្នុងហ្មងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានជាមួយនឹងព័ត៌មានលម្អិតក៏ដូចជារូបមន្តសម្បូរបែបអ្នកទាំងអស់គ្នាអាចរើសយកជាមួយសៀវភៅទឹកបន្លែរបស់យើងបានជាមួយនឹងផ្លែប៉ោមផងដែរគឺវាមានជាមួយនឹងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយធ្វើឲ្យស្បែកអ្នកទាំងអស់គ្នាភ្លឺថ្លាក្មេងជាងវ័យបើនិយាយពីស្បែកស្អាតគឺយើងអាចដែលភ្លេចជាមួយនឹងពពួកវីតាមីន C អញ្ចឹងវីតាមីន C គឺយើងអាចរកបាននៅក្នុងផ្លែក្រូចដែលជួយធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាហើយក្មេងជាងវ័យហើយក៏ជួយកាត់បន្ថយជាមួយនឹងបញ្ហាស្នាមអុចខ្មាំនៅលើស្បែករបស់យើងថែមទៀតអ្នកទាំងអស់គ្នាហើយមួយទៀតបើនិយាយពីស្បែកស្អាតគឺយើងអាចដែលភ្លេចជាមួយនឹងផ្លែការ៉ុតទេដែលយើងតែងតែនិយមញ៉ាំដើម្បីទទួលបានជាមួយនឹងស្បែកស្អាតអញ្ចឹងផ្លែការ៉ុតនេះគឺវាផ្ទុកជាមួយនឹងសារជាតិវីតាមីន A ដែលជួយទាំងភ្នែករបស់យើងក៏ដូចជាជួយទៅដល់សុខភាពស្បែករបស់យើងដូចគ្នាហើយបើចង់បានជាមួយរសជាតិស្រស់ស្រាយអាចបន្ថែមជាមួយនឹងខ្ញីម្ដុំថែមទៀតអ្នកទាំងអស់គ្នាខ្ញុំចូលចិត្តមែនតើរូបមន្តមួយមួយគឺអត់ដែលចោលខ្ញីហ្មងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានជាមួយនឹងស្បែកដែលភ្លឺថ្លាក្មេងជាងវ័យមានរសជាតិស្រួលញ៉ាំអត់ពិបាកលេបអ្នកទាំងអស់គ្នាអាចសាកជាមួយរូបមន្តមួយនេះបានមានរសជាតិស្រួលញ៉ាំហើយប៉ុន្តែជំនួយទៅដល់ស្បែករបស់យើងថែមទៀត។